សូមជម្រាបសួរលោកស្រៀងអភិរិយៈបាទជំរាបសួរលោកជាអ្នកគ្រប់គ្រងបណ្ដាញសង្គមរបស់ការ៉ា OMC នៅរាជធានីភ្នំពេញដែលឯកទេសជួចជួលរថយន្តអគ្គិសនីដែលសាជាអនាគតរបស់វិស័យរថយន្តក៏ប៉ុន្តែក៏មានលក់រថយន្តបុរាណដែរព្រោះគាត់តែជាចំណងចិត្តដែលស្រឡាញ់រថយន្តបែបនេះជាពិសេសលោកនេះខ្ញុំសំសួរអំពីរថយន្ត Mercury ផលិតឆ្នាំ1978អញ្ចឹង40ឆ្នាំជាងហើយខ្ញុំឆ្ងល់ដែរដែលថាយើងទិញឡានមួយយើងប្រើប្រហែលជា10ឆ្នាំហើយវាជ្រះហើយខូចបានច្រើនប៉ុន្តែឡានចាស់ដូចនោះទោះមិនបានថែទាំទោះមិនបានរក្សាសម្ពន្ធភាពស្អាតដូចនេះរហូតដល់សម័យឥឡូវនេះជាទូទៅចំពោះការផលប្រះឡានគឺបើសិនជាយើងផលប្រះវាប្រចាំថ្ងៃហើយយើងគ្មានការថែទាំវាបានល្អដូចជាការលាងឬក៏ការជួសជុលវាតែងតែមានសភាពទ្រុឌទ្រោមចាស់ទៅតាមនឹងហើយប៉ុន្តែចំពោះឡាននេះដែរដោយសារតែទី1ឡានហ្នឹងគឺយើងយកមកដាក់តាំងនៅក្នុងសារមន្ទីរអញ្ចឹងយើងមិនសូវធ្វើការប្រើប្រាស់វាជាប្រចាំទេអាចថាយូរយូរយើងបើកចេញក្រៅម្ដងហើយទៅលើនឹងដែរការតាំងនៅក្នុងសារមន្ទីរគឺជាធម្មតាវាមានទស្សនិកជនឬក៏អ្នកមកមើលនៅសារមន្ទីរនឹងច្រើនអញ្ចឹងទៅលើការសម្អាតឬក៏ការថែទាំក៏យើងត្រូវតែថែទាំវាជារៀងរាល់ថ្ងៃដែរអាចនិយាយថាយើងធ្វើការបោសសម្អាតឬក៏យើងធ្វើការជូតវាលាងវាជាប្រចាំថ្ងៃហើយចំពោះឡានដែរគេដាក់តាំងនៅក្នុងសារមន្ទីរជាធម្មតាមានទស្សនិកជនឬក៏ភ្ញៀវដែលគាត់ចូលមកមើលទស្សនាអញ្ចឹងយើងធ្វើការសម្អាតជាប្រចាំថ្ងៃអាចនិយាយថាទៅលើការថែទាំទៅលើការជូតសម្អាតនិងការលាងវាគឺយើងអាចថាធ្វើវាជារៀងរាល់ថ្ងៃតែម្ដងចាំបានសភាពរបស់ឡាននិងទឹកថ្នាំរបស់ឡានវារក្សាគុណភាពនៅដដែលរថយន្ត Mark នេះក៏មានណាស់នៅប្រទេសខ្មែរពីព្រោះតាមពិតគឺជា Mark អាមេរិកាំងដែលត្រូវផលិតសម្រាប់ទីផ្សារអាមេរិកខាងជើងមិនមានការនាំចេញទៅទ្វីបអឺរ៉ុបឬទ្វីបអាស៊ីអីនោះទេអរគុណលោកស្រៀងអភិរិយៈសម្រាប់បទសម្ភាសន៍នេះអរគុណមកនីយ៉ានខានសែនសុកសារព័ត៌មានថ្មីៗ.com